ើលោកអ្នកកំពុងសងលំនៅឋានរោងចក្រឃ្លាំងអគារផ្សេងផ្សេងដែលត្រូវការប្រក់ដំបូលមែនទេសូមណែនាំលោកអ្នកនៅរោងចក្រផលិតក្បឿងជ័រនិងសង្កសីជ័រដែលជាបច្ចេកវិទ្យារបស់ប្រទេសអាល្លឺម៉ង់ដែលបង្កើតឡើងដោយកូនខ្មែរនិងមានអ្នកផលិតជំនាញនិងបទពិសោធន៍ខ្ពស់យូរឆ្នាំរោងចក្រយើងខ្ញុំមានផលិតក្បឿងជ័រសង្កសីជ័រក្បឿងថ្លាសង្កសីថ្លាវីគម្របវីសង្កសីលៀតនិងព្រមគ្រប់ប្រភេទគុណសម្បត្តិក្បឿងជ័រនិងសង្កសីជ័រផ្សំឡើងពី ASA និង PVC អាយុកាលនៃការប្រើប្រាស់លើសពី30ឆ្នាំមានភាពភ្លឺរលោងស្រស់ស្អាតងាយស្រួលដំឡើងប្រើដាច់រណៃតិចស្វិតតែរឹងមាំមិនឆាប់ឆេះច្រេះមិនស៊ីមិនកាន់ស្នឹមមិនដុះស្លែកាត់បន្ថយសម្លេងរំខានទឹកភ្លៀងនិងកម្ដៅថ្ងៃបានរហូតដល់ 80%